សួស្តីសួស្តីបងប្អូនថ្នាក់ទី9ចាពួកយើងខានជួបអ្នកគ្រូយូរហើយមានអ្នកគិតអ្នកគ្រូខ្លះអត់នឹងអឺឥឡូវយើងចូលមេរៀនរបស់យើងមេរៀនទី1តាមពួកគិសនីហើយនេះអ្នកគ្រូនិយាយសង្ខេបពួកយើងផ្ដោតសំខាន់ទៅលើលំហាត់អ្នកគ្រូកថាអសពួកយើងអាចមើលបាននៅក្នុងសៀវភៅពុម្ពរបស់យើងអញ្ចឹងនេះអ្នកគ្រូសង្ខេបយកខ្លីៗតែមានរូបមន្តហើយនឹងលំហាត់ឲ្យយើងធ្វើចាឥឡូវយើងមើលគេថាធម្មពុគ្គិសនីគឺជាអនុភាពអគ្គិសនីដែលដើរគ្រឿងទៅទូអគ្គិសនីនោះស៊ីឬប្រើក្នុងរយៈពេល1វិនាទីអញ្ចឹងយើងប្រើរូបមន្តអឺស្មាប៉ៃគុនតេអញ្ចឹងនេះគេຂ្នាតរបស់វាអឺຂ្នាតគិតជាស៊ូពេលអនុភាពគិតជាវត្តតេជាយៈពេលចាតពេលមួយស៊ូលគឺជាធម្មពុគ្គិសនីដែលគ្រឿងអគ្គិសនីមានអនុភាព1វ៉ាត់ទទួលឬក៏ស៊ីក្នុងរយៈពេល1វិនាទីចា ឥឡូវយើងនិយាយពីកុងទ័រអគ្គិសនីវិញកុងទ័រអគ្គិសនីគឺជាឧបករណ៍កត់ត្រាធម្មពុអគ្គិសនីគិតជាគីឡូវ៉ាត់ម៉ោងហើយ1គីឡូវ៉ាត់ម៉ោងជាធម្មពុអគ្គិសនីដែលគ្រឿងទទួលអគ្គិសនីមានអនុភាព1គីឡូវ៉ាត់ទទួលឬស៊ីក្នុងរយៈពេល1ម៉ោងអានេះវាតាក់ទងជាមួយនឹងកុងទ័រអគ្គិសនីភ្លើងយើងនៅតាមផ្ទះចាឥឡូវយើងនិយាយពីអនុភាពអគ្គិសនីកំណត់ដោយផលគុណរវាងរូបមន្តរបស់វាអគ្គិសនីច្រើនអគ្គិសនីនឹងតង់ចុងចឹងនិយាយបានពេស្មើនឹង V E ពេអនុភាពកិត្តជីវ័ត V តង់ចុង E អំពែអញ្ចឹងមកចាចំពោះអង្គធាតុចម្លងអូមអង្គជាចម្លងអូមបំលែងធម្មពុអគ្គិសនីទៅជាធម្មពុកម្ដៅទាំងស្រុងអញ្ចឹងយើងបានវេវាស្មើជាមួយនឹង air e អញ្ចឹងវេនេះតង់ចុងអគ្គិសនីជាវេនេះតង់ចុងអគ្គិសនីកត់ជាវល់ហើយ air resistance គឺស្នីគិតជាអូម e អង្គតាំងចរិយចរន្តគិតជាអំពែចំពោះ resistance នៃខ្សែចម្លងគឺយើងប្រើរូបមន្ត air ស្មើ rho គុណ l ចាយ a អានេះ rho resistivity មិនពេវារៀងអសរដូចពេដែរតែគ្រាន់ហើយវារៀងក្បាលវាតងោលហើយនឹងវាមានកតុយងើចាអនុភាពនៃអង្គធាតុចម្លងអូមរូបមន្ត P ស្មើជាមួយនឹង YE ឬក៏យើងថា P វាស្មើ RE ក្រេឬក៏ P ដែរវាស្មើជាមួយនឹង Y ក្រេចាច់ A ចំពោះធម្មពលនៃអង្គសិចម្លងអូមវិញគឺយើងថា E ស្មើជាមួយនឹង P កុនតេឬក៏យើងថា E ស្មើជាមួយ Y E តេឬក៏ E ស្មើ RE e ក្រេតេឬក៏ e ស្មើជាមួយនឹង v ក្រេចាយ a ហើយយើងគុណនឹងតេអានេះរូបមន្តនេះវាស្មើស្មើច្រើនដល់ណាមានន័យថាពេនេះវាអាចស្មើបន្តចេះ v e e ក្រេ v ក្រេ e អាស្រ័យលើលំហាត់ដែលគេប្រាប់បំរាប់មកអានេះនេះគ្នា e វាអាចស្មើពេតេវាស្មើ v e តេវាអាចស្មើអាយីក្រេតេវាអាចស្មើវេក្រេចាច់អេគុនតេអាស្រ័យទៅលើលំហាត់ចាសំគាល់អានេះគឺជាសំគាល់ដែលអឺរូបមន្តឬក៏និមិត្តសញ្ញានឹងຂ្នាតរបស់រូបមន្តខាងលើអេរេស៊ីស្តង់អ៊ីអង្តង់ស្តេតេរយៈពេលដែលតាតេបំរើបំរួលអញ្ចឹងអានេះអេអាអាវាជាមុខកាត់អញ្ចឹងមកកាត់យើងអាចប្រើរូបមន្តថា phi a ក្រេឬក៏ d ក្រេចាយ9ចាចំពោះបង្គុំអង្គធាតុចម្លងអូមវិញវាមានបង្គុំជាសេរីនិងបង្គុំជាខ្នែងអញ្ចឹងបង្គុំជាសេរីយើងមើលលាញាដែលជាសេរីមានន័យថា e គឺ e ស្មើនឹង e អងស្មើនឹង e d V ស្មើ V អមកវិញលើ A ស្មើជាមួយនឹង A អមកវិញលើតែខ្នែងវិញខ្នែងខុសគ្នាត្រង់ថា E ស្មើ E អមកវិញលើតែ V របស់វាតង់ចុងគឺស្មើគ្នាអឺជាសរីគឺចរន្តស្មើខ្នែងគឺតង់
ตองช่องสมาร์ตต่อไปไรสตางเวียมวยพีเอสมามวยพีเออมวยมวยพีเอเดิมจ้าแล้วยังมีลมหัดบุ้นลมหัดบุ้นนั่งในขวดกายเอาเตะจังเอายังเยอะเตอร์ทเวอร์ครูนไอ้ให้มีวิโยงตามรูปมนต์ขังเลยเนี่ยสมาไปเตะไว้สมาเอไอเซนเซนหนึ่งจังยังมือตามรูปมนต์นั้นจุ่มโป๊กอะไรคลาเนคูตเซในเจสซอในซาตขนมตุ้มในคูตเซเจนิเมอร์สัญญาณก้าวจังในคูตเซเจสซอไอเมาชาบะเมียนจุ่มงอเลยยังอาชาซูหรือก็คอมมันซูเมาให้ใบยังทัวร์ฮาวิคือยังเยอะประกอบกิจการนั้นย่อยลงอยู่พอชาออกคนจ้าจ้า